បងប្អូ បេះ ន ព្រីងបងប្អូនអើយហ្នឹងបេះព្រីងទៅនៅស្រែបងប្អូនណា ទៅល្អ មើលព្រីង អត់បងប្អូនហូបទេ នេះមកផ្លែបងប្អូនអើយទៅល្អបងប្អូនហ្នឹងហើយរៀនតកៅស៊ីប៉ុណ្ណឹងអីទេខ្លះល្អខ្លះតកៅស៊ីចឹងបងប្អូនត្រូវយកទៅល្អល្អហ្នឹងហើយនោះនៅច្រើនដើមទៀតអត់តាន់បេះនោះបងប្អូនមើលនោះបងប្អូនមើលមើលនេះផ្លែឡើងក្រហមនេះនិយាយរួមមកវាទុំក្រោយគេចឹងហ្នឹងហើយវាទុំក្រោយគេបងប្អូនហ្នឹងអញ្ចឹងវាតកៅស៊ីខ្លះល្អខ្លះចឹងណានោះមើលឡើងណែនដើមទាំងអស់ មួយថ្ងៃនេះរៀងល្អហើយមកដើមមុខបានបេះផងណាអត់ទៀងអត់ឃើញវាស្អុយ ផ្លែដាក់ថងកាត់ចកោមอะไรទីនេះកាត់កោមមកនេះអូនេះផ្លែនេះចកោមមើលនេះឡើងល្អនេះកាត់មកសិនហ្នឹងណា នេះនេះអញយកចក្រងនេះដាក់ មែកនេះបានពីរថងទៀតដាក់បេមកកាច់មែកយកទៅផ្ទះយកផ្លែផ្ទះ